ទៅស្គាល់គ្នាតាមFacebook បានប្រាំពីរថ្ងៃហើយនាងមកដល់បន្ទប់លួងលោមបានសម្រាប់ពីរដងដឹកនាងទៅផ្ទះវិញសាយឡើងជាប់ក្នុងបុគ្គលិកវាលុយម្នាក់ត្រូវបាននគរបាលឃាត់ខ្លួនបន្ទាប់ពីលួងលោមនារីជាអតីតជនម្នាក់យកទៅរំភេតខេត្តបន្ទាយមានជ័យ ស្គាល់គ្នាតាមFacebookក៏នាំនាងចូលផ្ទះសំណាក់ត្រូវបានប្តឹងសមត្ថកិច្ចឲ្យឃាត់ខ្លួនកាលពីវេលាម៉ោង14:00 30នាទីថ្ងៃទី9ខែមករាឆ្នាំ2023នៅភូមិគីឡូលេខ4សង្កាត់ផ្សារកណ្ដាលក្រុងប៉ោយប៉ែតបើយោងតាមរបាយការណ៍របស់សមត្ថកិច្ចបង្ហាញថាកម្លាំងជំនាញបានទទួលបណ្ដឹងពីឈ្មោះសពលកកភេទស្រីអាយុ13ឆ្នាំជនជាតិខ្មែរឆ្នាំកំណើតថ្ងៃទី10ខែតុលាឆ្នាំ2010មករបរសិស្សស្នាក់នៅភូមិគីឡូលេខ4សង្កាត់ផ្សារកណ្ដាលក្រុងប៉ោយប៉ែតបានដាក់ពាក្យបណ្ដឹងនិងបំភ្លឺថាឈ្មោះ ធៀភេប្រុសអាយុ15ឆ្នាំមករបរបុគ្គលិកកន្លែងវេលុយម្នាក់នៅស្នាក់នៅម្ដុំម៉ុងចិនភូមិគីឡូលេខ4សង្កាត់ផ្សារកណ្ដាលក្រុងប៉ោយប៉ែតបានស្គាល់គ្នាជាមួយរូបខ្លួនរយៈពេល1សប្ដាហ៍តាមរយៈFacebook លុះនៅវេលាម៉ោង15:00 សូសូនាទីថ្ងៃទី8ខែមករាឆ្នាំ2023គាត់បានហៅរូបខ្លួនចេញទៅដល់លីបន្ទាប់មកគាត់ក៏បាន មកយកខ្លួននៅមុខផ្ទះរួចគាត់បែរជាដប់រូបខ្លួនទៅបន្ទប់គាត់ហើយបានហៅខ្លួនចូលក្នុងបន្ទប់រួចក៏បានបិទទ្វារនិងបិទភ្លើងនិងបានធ្វើសកម្មភាពរំលោភមកលើរូបខ្លួនបានសម្រេចពីរដងបន្ទាប់ពីនោះក៏បានដកខ្លួនមកផ្ទះវិញ ដែលបានដឹងសំណូមពរឲ្យសមត្ថកិច្ចជួយរកយុត្តិធម៌និងចាត់ការតាមផ្លូវច្បាប់បន្ទាប់ពីទទួលបានបណ្ដឹងរួចកម្លាំងជំនាញបានចុះទៅទីលំនៅរបស់ជនសង្ស័យហើយបាននាំជនសង្ស័យឈ្មោះផានសុធាភេទប្រុសអាយុ15ឆ្នាំមករបរបុគ្គលិកកន្លែងវេលុយស្នាក់នៅសប្ដងថ្ងៃភូមិគីឡូលេខ4សង្កាត់ផ្សារកណ្ដាលក្រុងប៉ោយប៉ែតមកសួរនាំហើយជនសង្ស័យបានឆ្លើយសារភាពថាខ្លួននឹងឈ្មោះ សពលកបានស្គាល់គ្នាតាមរយៈFacebookជិត1សប្តាហ៍ហើយក៏បាននាត់ជួបគ្នាលុះទៅនៅថ្ងៃទី8ខែមករាឆ្នាំ2023វេលាម៉ោង19:00នាទីខ្លួនបានទៅយកនាងនៅផ្លូវកែងត្រង់គ្លីនិកឈ្មោះអសតយើងទល់មុខ ស្តង់ពេជ្រស្ថិតនៅភូមិគីឡូលេខ4សង្កាត់ផ្សារកណ្ដាលហើយបានដប់នាងមកផ្ទះដែលខ្លួនបានស្នាក់នៅរួចបាននាំចូលក្នុងបន្ទប់ខ្លួននៅជាន់ទី1ហើយក៏បាននាំគ្នានិយាយលេងរួចក៏បាននាំគ្នាដែរបន្ទាប់មកខ្លួនក៏បានស្ទាបខ្លួនរបស់នាងដោយនាងមិនបានថាអ្វីខ្លួនក៏បានធ្វើសកម្មភាពរំភេតជាមួយនឹងនាងបានសម្រេចចំនួន2ដងរួច នៅអំឡុងម៉ោង5ជាម20យប់ខ្លួនក៏បានដឹកនាងទៅផ្ទះវិញទៅក្រោយពីទទួលបានចម្លើយសារភាពពីជនសង្ស័យហើយកម្លាំងជំនាញបានស្នើសុំគាត់ខ្លួនជនសង្ស័យខាងលើដើម្បីសកសាងសំណុំរឿងបញ្ជូនទៅកាត់ចាត់ការតាមនីតិវិធីច្បាប់ រាល់កំហុសឆ្គងនឹងពាក្យពេចន៍ដែលមិនសមរម្យសូមមេត្តាខន្តីអភ័យទោសដល់ក្រុមឆានែលរបស់យើងខ្ញុំផងសូមកុំភ្លេចជួយចុច Subscribe ក៏ដូចជា Follow Page ម្នាក់មួយដើម្បីទទួលបានវីដេអូនិងព័ត៌មានប្លែកៗថ្មីៗប្រចាំថ្ងៃជាច្រើនទៀតសូមអរគុណសូមជម្រាបលា